ตาประเทศได้เมียนตีได้ใบรอยปอนกิโลเมตรกะเรเมียนชมัวไว้ประเทศฟิลิปปินส์จำลายบีนะบ่าออฟออสเตอร์บ่าสำนวนที่ดับปีตามุยนาเจียพิธีบอลตามลำนอมจันกะเตะสี่บอลจุ่มบอลบอลจุ่มบอลนะบ่าตรำเตยบ่าตามุยนาเจียพิธีบอลตามโปรเตตันโซริยะกะเตะบีพิธีบอลโดยชำคายบ่าตรำเตยบ่าตาดำนาประจันได้เวอร์จุมวิญแผ่นได้หายท่าไว้บีลุมน้อมจันกิเตะลุมน้อมจันกะเตะมาตรำเตยตาดำนาแผ่นได้เวอร์จุมวิญประติดหายท่าไว้สี่ลุมน้อมสุริยะกิเตะลุมน้อมสุริยะกะเตะมาตรำเตยตาขนมมวยชนำโซริยะกะเตะมีระยะเปลปนมานบี365 ថ្ងៃនឹង6 ម៉ោងបាទត្រឹមត្រូវតើជារៀងរាល់ឆ្នាំនៅថ្ងៃ4រោចខែពិសាខគេតែងប្រារព្ធពិធីអ្វីថ្ងៃ4រោចខែពិសាខគេប្រារព្ធពិធីព្រះរាជពិធីច្រត់ព្រះនង្គ័លចម្លើយ C ព្រះរាជពិធីច្រត់ព្រះនង្គ័លបាទត្រឹមត្រូវតើនៅក្នុងព្រះរាជពិធីច្រត់ព្រះនង្គ័លគេទឹមគោឧសភរាជប៉ុន្មាននឹម C 3 នឹម3នឹមណាបាទត្រឹមត្រូវតើនៅព្រះរាជាណាចក្រកម្ពុជាគេប្រារព្ធពិធីច្រត់ព្រះនង្គ័លដើម្បីអ្វី2ដើម្បីប្រកាសបើករដូវធ្វើស្រែចម្ការផ្សំមើលផលដំណាំនិងមើលជំងឺដង្កាត់សត្វពាហនៈបាទត្រឹមត្រូវតើគេប្រារព្ធពិធីបុណ្យចូលឆ្នាំខ្មែរដើម្បីអ្វី A ដើម្បីប្រមូលផលកសិកម្មបាទសូមចូលរួមសោកស្ដាយនោះទី1តើគេដឹងថាផែនដីមានរាងមូលចាប់តាំងពីពេលណា A សតវត្សទី15 A សតវត្សទី15បាទចាំចង់ដឹងខុសឬត្រូវសូមទៅមើលចម្លើយបាទសូមចូលរួមសោកស្ដាយតើរូបតំណាងផែនដីនៅលើផ្ទៃរាបគេហៅថាអ្វីB ផែនទីប្រទេសហ៎បាទសំណួរទី3តើរូបតំណាងផ្ទៃប្រទេសមួយឬតំបន់មួយជាអ្វីភូកូលណាបាទដូចកន្លែងណាសំណួរបន្ទាប់តើនៅលើផែនទីគេត្រូវប្រើអ្វីដើម្បីរំលេចឲ្យឃើញសមុទ្រទ្វីបភ្នំ C ពណ៌ផ្សេងC ពណ៌ផ្សេងបាទត្រឹមត្រូវបាទសំណួរទី5តើភូកូលជាអ្វី A ជារូបតំណាងផែនដីនៅលើផ្ទៃរាបបាទច្បាស់ហើយបាទអរគុណនៅកន្លែងសំណួរទី6តើខ្សែវ័នដែលចែកភូកូលជា2ភាគស្មើគ្នាហៅថាអ្វីខ្សែស្រែ
គុណទៅកន្លែងណាសំណួរទី7តើគេបង្កើតខ្សែ equator ខ្សែស្របនិងខ្សែបណ្ដោយដើម្បីអ្វី B ដើម្បីកំណត់ទីតាំងណាមួយនៅលើផែនដី B ដើម្បីកំណត់ទីតាំងណាមួយនៅលើផែនដីបាទត្រឹមត្រូវអរគុណសំណួរទី8តើព្រំដែនខាងជើងនៃប្រទេសកម្ពុជាជាប់នឹងប្រទេសណាខ្លះ 3ប្រទេសជាប់នឹងប្រទេសឡាវនិងប្រទេសវៀតណាម បាទសូមចូលរួមសោកស្ដាយសំណួរទី9តើគេចែកតំបន់ធំនៅអាស៊ីអាគ្នេយ៍ជាប៉ុន្មានតំបន់ ចម្លើយ A ជា2តំបន់ បាទត្រឹមត្រូវណាសំណួរទី10តើតំបន់អាស៊ីអាគ្នេយ៍ដីគោកមានប៉ុន្មានប្រទេស A មាន11ប្រទេស តំបន់អាស៊ីអាគ្នេយ៍ដីគោកមាន11ប្រទេស គ្រូសំសាថ្មីមាន B មាន6ប្រទេស 6ប្រទេសណា ចា៎ បាទសូមចូលរួមសោកស្ដាយ